អស្ចារ្យគ្រូបង្វឹក Gambo Rapper ទាំង4រូបពួតដៃគ្នាចេញបទចម្រៀងរ៉េបបង្កើតប្រវត្តិសាស្ត្រថ្មីក្រោយដំណើរការការប្រកួតកម្មវិធីប្រឡងចម្រៀងរ៉េប Gambo Rapper អស់ជាច្រើនវគ្គពេលនេះគ្រូបង្វឹកទាំង4រូបនៃកម្មវិធី Gambo Rapper បានពួតដៃគ្នារៀមចេញបទចម្រៀងរួមគ្នាជាលើកដំបូងបង្កើតប្រវត្តិសាស្ត្រថ្មីក្នុងវិស័យចម្រៀងរ៉េបតាមរយៈ teaser ចម្រៀងដែលបង្ហាញពីការចាប់ដៃគ្នារវាងគ្រូបង្វឹកទាំង4រូបដែលមានកញ្ញាតនច័ន្ទសីមាលោក Thembo Chris ប្រុសឡានិងលោកសង្ហាដែលបានបង្ហោះនៅលើ page ផ្លូវការរបស់ Gambo Rapper កាលពីម្សិលមិញនេះបានធ្វើឲ្យទស្សនិកជនជាច្រើនចាប់អារម្មណ៍ទាំងបទចម្រៀងនិងស្ទាយនៃការតុបតែងខ្លួនរបស់គ្រូបង្វឹកទាំង4រូបជាពិសេសវីដេអូចម្រៀងនេះមើលទៅពិតជាប្លែកភ្នែកនិងទាក់អារម្មណ៍ទស្សនិកជនជាខ្លាំងដោយម្នាក់ៗទន្ទឹងរង់ចាំមើលគ្រប់គ្រប់គ្នាកុំភ្លេចរងចាំតាមដានទស្សនា Full MV ចម្រៀងរបស់គ្រូបង្វឹក Gambo Rapper ទាំងអស់គ្នានៅថ្ងៃទី23ខែតុលាឆ្នាំ2025នាពេលខាងមុខថាតើនៅក្នុង MV ចម្រៀងនេះមានលក្ខណៈពិសេសនិងអស្ចារ្យដល់កម្រិតណាគួររំលឹកផងដែរថាកម្មវិធី Galaxy Navatra បានបោះជំហានថ្មីមួយទៀតដោយបានផលិតកម្មវិធីប្រឡងចម្រៀងថ្មីមួយដោយខ្លួនឯងដែលមានឈ្មោះថា Gambo Rapper និងចូលរួមសហការឧបត្ថម្ភដោយក្រុមហ៊ុនខ្មែរ Beverage បេក្ខជនដែលជាម្ចាស់ជ័យលាភីនិងក្លាយទៅជាតារាចម្រៀងកុងត្រានៅក្នុងផលិតកម្ម Galaxy Navatra ផងដែរចំណែកឯប្រាក់រង្វាន់គឺមានរហូតទៅដល់100លានដុល្លារឯណោះ។